សូលមោនកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់គ្នាមកតាមដានជាមួយនឹងហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃអាទិត្យទី24ខែកញ្ញាឆ្នាំ2017បាទត្រូវនឹងថ្ងៃទី4កើតខែអាសត់បាត់ពុទ្ធសករាជ2561ត្រូវនឹងឆ្នាំរកាបាទអញ្ចឹងយើងខ្ញុំក៏សូមជម្រាបជូននៃហោរាសាស្ត្រនៃការឡើងចុះបាទនៅឆ្នាំទាំង12ចាប់ពីឆ្នាំជូតដល់ឆ្នាំកុលបាទសម្រាប់ថ្ងៃអាទិត្យថ្ងៃពណ៌ក្រហមគឺជាថ្ងៃចុងសប្តាហ៍តែម្ដងដូច្នេះយើងខ្ញុំក៏សូមបួងសួងដល់ពុទ្ធសាសិទ្ធដែលមាននៅក្នុងលោកសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែលាភសំណាងសុភមង្គលគ្រប់ក្រុមគ្រួសារការវិលត្រឡប់មកពីភ្ជុំបិណ្ឌឱកាសភ្ជុំបិណ្ឌនេះបាទមកកាន់លំនៅឋានឬក៏កន្លែងធ្វើការវិញសូមប្រកបដោយសុខសុវត្ថិភាពបាទនៅក្នុងការធ្វើដំណើរជាដំបូងឡើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំជូតបារិស័យរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជូតគឺរាសីឡើងខ្ពស់ត្រដែតតែម្ដងយើងឃើញថាឆ្នាំជូតគឺជាសត្វកណ្ដុលបាត់អបរាជចិញ្ចឹមបាត់ធាតដីបាត់លៀបជំរុកឧត្តមល្អនិងមានទ្រព្យសម្បត្តិច្រើនម៉ោងនៃលៀបសំណាងរបស់អស់លោកអ្នកគឺមានចាប់បាត់ចាប់ពីម៉ោង6ព្រឹករហូតដល់ម៉ោង6ល្ងាចហើយពណ៌ដែលនាំលៀបនាំសំណាងទៅដល់អស់លោកអ្នកគឺមានពណ៌ក្រហមបាត់និងពណ៌ផ្កាឈូកនៅក្នុងថ្ងៃទី24ខែកញ្ញានេះព្រះពុទ្ធមានបារមីដែលជាឈ្នះអមាសត្រូវគឺជាថ្ងៃនាំលៀបល្អបំផុតនាំលុយហូរចូលហូរហៀនៃអ្នកដែលកើតនៅក្នុងឆ្នាំជូតលោកអ្នកនឹងមានពន្លឺផ្លេផ្លែចាំងចូលមកក្នុងជីវិតរបស់អស់លោកអ្នកជាជាពំខានជាពិសេសនឹងមានជោគជ័យបាត់ឈ្នះអមាសត្រូវធ្វើអ្វីគឺតែងតែផ្ដល់ផលល្អសម្រាប់អស់លោកអ្នកដែលចង់បើកខាងថ្មីឬក៏ធ្វើអ្វីមួយដោយតែងតែហុចផលល្អៗត្រឡប់មកវិញជាងផលអាក្រក់តែម្ដងអ្នកដែលប្រកបរបររស់ស៊ីជួយដូមានការទិញចូលលក់ចេញក្រនបាតែយ៉ាងណាអស់លោកអ្នកតរតែមានការខិតខំខ្លាំងទើបទទួលបានចំនួនតូចធំបាត់សម្រាប់ជោគជ័យទៅរួចបាត់ការប្រកបកិច្ចការងាររបស់អស់លោកអ្នកពុំគប្បីមានការរិះគន់ចវាយនីឡើយព្រោះថាជញ្ជាំងគឺមានត្រជាប្រយ័ត្នត្រូវទទួលរងនៃការលំបាកនៃគ្រាខាងមុខដោយសារតែពាក្យសម្ដីរបស់អស់លោកអ្នកបាទហើយចំពោះការធ្វើដំណើររបស់អស់លោកអ្នកវិញគឺប្រកបដោយសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាប្រស្រីបើចង់ធ្វើការជ្រើសរើសគូស្រករតែងតែជួបគូព្រេងពិតដោយសេចក្តីប៉ងប្រាថ្នាតែម្ដងបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកគឺស្រុតចុះយ៉ាងខ្លាំងបាទយើងឃើញថានៅក្នុងថ្ងៃនេះបើទោះបីជាធ្វើអ្វីក៏ដោយគឺប្រុងប្រយ័ត្នទទួលរងការខូចខាតអ្វីមួយរកស្និទ្ធស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬក៏ធ្វើអ្វីមួយមានការផ្លែមផ្លាត់ណាស់បើក៏បីមានការប្រយ័ត្នប្រយែងទើបជាផុតពីផលលំបាកទាំងពួងនោះទៅរួចចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយីយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីគឺមានដំណើរការថយក្រោយចូលប្រយ័ត្នចំនួនវិវាទឈានទៅដល់ការបែកបាក់ដោយសារតែពាក្យសម្ដីជាពិសេសការលើកយករឿងចាស់ចាស់មកនិយាយច្រំដែរច្រំដែរបង្កជាបញ្ហាអាចងាយនឹងបែកបាក់ដោយសារតែពាក្យសម្ដីមិនចេះគិតវែងឆ្ងាយនោះតែម្ដងបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំខាលរាសីរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំខាលគឺល្អជាមធ្យមបាទយើងឃើញថាឆ្នាំខាលគឺជាសត្វខ្លាអេសីជប់មានបុណ្យនៅគ្រាខាងក្រោយនឹងក្លាយទៅជាអ្នកធំដុំដែលមានមុខតំណែងខ្ពង់ខ្ពស់ក៏ដូចជាមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងរបស់អស់លោកអ្នកគឺមានចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោង8យប់ហើយពណ៌នៃលៀបសំណាងរបស់អស់លោកអ្នកគឺមានពណ៌សនិងពណ៌បៃតងបាទយើងឃើញថានៅក្នុងថ្ងៃទី24ខែកញ្ញានេះព្រះពុទ្ធមានបារមីដែលជាឈ្នះអមាសត្រូវគឺជាថ្ងៃនាំលៀបនាំជ័យល្អបំផុតនាំលុយចូលហូរហៀរនៃអ្នកដែលកើតនៅក្នុងឆ្នាំខាលពោលគឺមានពន្លឺឆោពណ៌រាងសីចាំងចូលនៅក្នុងជីវិតរបស់អស់លោកអ្នកជាពិសេសនឹងមានលៀបមានទ្រព្យការក្រីសុខគ្រប់ពេលវេលាហើយបើទោះបីជាធ្វើអ្វីក៏ដោយតែតែផ្ដល់ជាផ្លែផ្កាត្រឡប់មកវិញក្រាន់ជាទីពេញចិត្តអ្នកដែលប្រកបរបររស់ស៊ីជួញដូរបើចង់រស់ស៊ីចូលហូនជាមួយនឹងអ្នកដទៃនោះគឺมันក៏ប្រសារនោះទេប៉ុន្តែបើចង់បោះទុនតូចធំសម្រាប់ខ្លួនឯងវិញយើងឃើញថាពិតជាក៏ប្រសារជាងចំពោះការធ្វើដំណើរទីជិតឆ្ងាយគឺមានសភាពសុខដុមរមនាដោយសពមួយដងរីឯសភនភាពស្នេហាប្រស្រីបើពុំទាន់មានគូគប់គឺជាឱកាសដ៏ល្អនៅក្នុងការស្វែងរកជាទីបំផុតបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះរាសីរបស់អស់លោកនេះគឺរាសីល្អជាមធ្យម
bạt chân nam thao cứ chia sát tầm sai ọc nhà chỉnh chấm thiệt miệt tật đọc cứ chia nẹt đại tiếng trăng với cá rìa ca nâng bàn khla chia rìa nẹt thống và từ chia nẹt thống nâng lang thần nạ thay thiệt phong màu nề liều sầm nang rồi bỏ ở lục nét cứ miên chạp bị mong phần mùi bực rồi hồ đầu mong phần pì dục tại mà đốn bạt hơi po nề liều sầm nang rồi bỏ ở lục nét cứ miên po lương nâng po bảy tông bạt hơi sầm rạp ngày tìm mà phải buôn khai cái nhà ní bạt ở lục nét miên bà mây đại che chia nẹt miên sệt rơi cứ chỉ ngày liệp chơi lò bóng phớt nòm lùi hồ cho hồ hí nề nẹt đại ca nơi khnông chân nam kha bạt cứ ở po cứ miên phần lư cho po để chẳng say chàng cho play play mà khnông chỉ vượt ở rồi bỏ ở lục nét chỉ bị say nẹt nâng miên ở liệp miên trop cả đầy sốc cột pì với lía hai bát tô bay chỉ vừa với cả đói tay tay chỉ ở bờ đó chỉ phải ca tập lập một vinh còn chỉ tì bình chất nẹt đài bạc co bạc bò rô xì chuồn đó và trong rô xì chuồn hôn chỉ mùi nâng nẹt đầu tây bạn dừng khơi tha mình say chỉ co bạc xa còn tay bạn sân chia bạc một rồi bò tội thông sầm rạp chỉ vừa cam khuôn ai vinh cứ co bạc xa chieng bạn chấm po ai ca vừa đầm na rồi bò luôn nẹt cứ chụp tay sẽ lấy sốc xem xa nô tế ri ai sập con phim này ha nẹt đài phẩm toàn min cứ co cứ chi ao ca đó lõn được khôn ca xa là phim này chấm po mình nuốt đào luôn nẹt đuôi sờ lan chỉ dưa nút prakot chia từ tụ ban đầm nâng lõn nâng chụp chơi chạy chia phẩm khan มันต้องมาที่สำหรับปกไม้บองโปนจากออกคณีในการในขนงชนามรงบาริไซระบอโลงเนี่ยคือลายปูตรได้แต่มาดองมองในเลียบสำนางระบอโลงเนี่ยคือมีนจับปีมองประใบเปลือกระหดมองประใบยกหอยปอในเลียบสำนางระบอโลงเนี่ยคือมีนปอคิวบาดยังคืนท่าชนามรงคือจิตสัตว์ปูเนี่ยเกลียดบัดเทียดได้จัดล้อจัดคลาห้างมีนบอหรือว่าฉันสำหรับไงที่มาเผยบุญใครกันยานี่คือเปรียบปูมีนบารมีเดชแนวมีสตรีคือจิตไงตัดไงกระหอบไงนอมเลียบล้อบมพอดนอมโดยจอลโฮเฮียในเนี่ยได้การในขนมชนามรงคืออารมณ์เนี่ยมีนจกเจสไรซูสได้มีนเลียบทมบัดจังโจมขนมชีวิตอารมณ์อารมณ์เนี่ยไทม์ติดพองบัดเฮยสำหรับการเฟื่องดมหน้าอารมณ์อารมณ์เนี่ยบัดเตยการลมเนยท่านหรือก็เตยสรกุมนาบัดหรือก็เตยเฟื่องก้าคือประกอบโดยสกสวัสดิพิบอย่างปีเตยหนึ่งปีตลอดหมดเว้นรีไอสปอนพิบสไนฮะบัดคือมีนการไปมาแฮโดยเชื่อตัดรัดบัดจีบเซตโดยเชื่อไตรปงในขนมโดยคายภาษาจังมาบรรทมมาเทียสสำหรับปกไม้บองโปนแตงออกคณีในการในขนมชนามาสังเรียไซระบอลูกนี้คือปัจจิสรจอยอย่างคลางตายมาดองสำหรับไงตัดไงปอกระหอมนี่บางทีการทานในขนมไทยนี้คือมันพอพอล้อสำหรับทวีการจองจ้าทำเนี่ยทำนองเอาไว้นู่นไรคราวปีนี้บางจองสำหรับจัดเรื่องเอาไว้มวยสำคัญเตรียมมือมกมือคราวไอ้บานฉบับล้อจีมุนสันบางปมโดยเฉพาะเต้นังจูบนังการสาวสไตล์บานเปย์คราวเจาะจีผมแขนสำหรับเนี่ยได้ประกอบประบอโรซีจุนโดบางคือเป็นการติงโจลุ่ยเจงกรอนบาโรหรือเวิร์กบางตายอย่างนั้นโจประหยัดครัวจังบัดบางครัวบัดอรบอเอาเซมเซงหรือกับครัวจังเบาเกย์ตายมาดองไปหาสกเรสในห้างกำลังมุมคือมีการควายควอลปลุกตายมาเนี่ยมาเนี่ยการกระไดเรื่องประจันในขนมคลุนฉันโดยฉะนั้นกูแต่แหลกมองไอ้อ้อบันกระไดประจันบันกลมประจันดอยงบงลกลมประจันดอยมันบานจุดเวนช่ายไอ้ซอบาบรรทมมาเทียสมาปกไม้บองโปนในการในขนมชนามมีบาริเซระบอโลเนี่ยคือสลดจออย่างคลังในขนมไทยนี้ปัญหาตัวทมคือสำรกโจโมยียีมันติดหนูได้มาลอยหายอโลเนี่ยเตอร์ไตไทยระซาพิบหนึ่งทั้งดอยเทวเหมือนดังเทวเหมือนลื้อจมพูเรื่องรายคลาเตอร์จิกาประสาการวนเลยในขนมเทียสมัยก็โดยอัคชีมันก็โดยเฉพาะพองได้คือเงินหนึ่งตัวตัวรองในการปาตุงเกตโดยเฉพาะเตอร์แต่แช่เอาเอาเอาขณีเติบจีการประสาหนึ่งขมิ้นปัญหาชาวล่างเนี่ยได้ประกอบระบบโรซีจุนโดเตียงการจุนโดที่จะติดง่ายคือจุนหนึ่งพอลงมาอัจฉริย์มาจีบเซ่พอกับไรพอจำโนได้โฮโจคือมีการตั้งบันเต็งกลมใจวีทูบัดจิมการโรจำโนเลยซ้อมาจิมพวกการทัวร์ดำนาระบบโลเนียโจประหยัดหนึ่งปียุบลบโปรตีนมีกรมนุจามีเบียนยียีได้ประกาศนามวยรีไอไปห้าสิกไดสไนฮาโปรสไรงีหนึ่งชาประกาศประกันหนึ่งตันตั้งบัตเปียสมในคณีบันเตจไฮมันโตมันเตี้ยสำหรับปกไม้บองโปนในการในขนมชนามอมเมบาริไซระบอหลงเนี่ยคือหล่อชี้มาชุมบัตเจ้าคืนท่าชนามอมเมบักือมันเซอร์จีพอดพอลอเทสสำหรับไงนี่ในขนมการประกอบกิจการนี้ได้สำคัญบัดยืนคืนทาพอลเคราะห์นั่งงี้ดังการล้างจึงพอลอสำหรับเนี่ยได้ประกอบระบบรูซีจุนโดบัดจะคืนทาเอาลงเนี่ยจุนโดที่จะตีง่ายมันทาเพลย์ตักเพลย์กุ๊กหรือกับเพลย์การโนเต้แต่จูพิบสกุลดมรวมนี้จิกาทอมมาแน่จำปูอาการทวนดมน้าตืออานามองน้าคือมีนสกสวัสดิพิบโนเต้บัดชีพเซอเอาลงเนี่ยมันกลัวโยครูนตัวเบียดเบียนนั่งมันนู่บัดพลายมุกหรือก็ช่วยโยอัลซามนูพลายมองดูไลประหยัดนมตัวตุกดักคลุนไอ้บาริไอปัญหาสกดิสนาฮากำลังกระมมคือเตยจวนกับเตยเลยขณีจวนกับเมงการกรรมจัดคือเหมือนเตียงตอดนูไล
បន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវកបារិស័យរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតឆ្នាំតាមម្ដងបាទយើងឃើញថាឆ្នាំវកបាទគឺម៉ោងលៀបសំណាងរបស់អស់លោកអ្នកគឺមានចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង6ល្ងាចហើយពណ៌លៀបសំណាងរបស់អស់លោកអ្នកដែលជាពណ៌នាំលៀបសំណាងបំផុតនោះគឺពណ៌បៃតងតែម្ដងបាទយើងឃើញថាឆ្នាំវកគឺជាសត្វស្វាអបរាចិញ្ចឹមបាទធាតដីបាទធាតដីបាទលៀបជង្រុកឧត្តមល្អនិងមានទ្រពច្រើនបាទនៅក្នុងថ្ងៃខាងមុខសម្រាប់ថ្ងៃទី24ខែកញ្ញានេះព្រះពុទ្ធមានបារមីដែលជាឆ្នាំអមាសត្រូវបាទគឺជាថ្ងៃនាំលៀបនាំជ័យល្អបំផុតនាំលុយចូលហូរហៀរនៃអ្នកដែលកើតនៅក្នុងឆ្នាំវកលោកអ្នកនឹងមានពលឺអផ្លេផ្លេចាំមកក្នុងជីវិតអស់លោកអ្នកបាទជាជាពំខានជាពិសេសនឹងមានជោគជ័យម្លោះហើយបើទោះបីជាធ្វើអ្វីក៏ដោយតែងតែទទួលបានផ្លែផ្កាបាទមិនថាការងារបង្អាជីវកម្មឬក៏មុខចំនួននោះទេគឺតែងតែទទួលបានជោគជ័យនៅក្នុងមុខរបរហើយចំពោះការធ្វើដំណើរទៅណាមកណារបស់អស់លោកអ្នកនៅក្នុងគណៈពេលនេះគឺប្រកបដោយសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគឺមានការផ្អែមល្ហែមបាទជាពិសេសអ្នកដែលចង់បានគូសកលបាទមិនថាការរើសទូគូសកលគឺតែងតែទទួលបានបាទសំនឹងគ្នាបាទជាពិសេសហ្នឹងគឺមើលមិនខុសបាទចំពោះមនុស្សដែលអស់លោកអ្នកកំពុងតែដាក់ចិត្តស្រឡាញ់នោះឡើយបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកាបារិស័យរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតតែម្ដងយើងឃើញថាម៉ោងនៃលៀបសំណាងរបស់លោកអ្នកគឺមានចាប់ពីម៉ោង5ព្រឹករហូតដល់ម៉ោង10យប់ហើយពណ៌នៃលៀបសំណាងគឺមានពណ៌ប្រផេះបាទឆ្នាំរកាគឺជាសត្វមានអិស័យជប់មានបុណ្យនៃគ្រាខាងក្រោយនឹងបានខ្លាចជាអ្នកធំបាទនៅក្នុងថ្ងៃទី24ខែកញ្ញានេះព្រះពុទ្ធមានបារមីដែលជាឈ្នះអមារសត្រូវគឺជាថ្ងៃនាំលៀបនាំជ័យល្អបំផុតនាំលុយចូលហូរហៀរនៃអ្នកដែលកើតឆ្នាំរកាពោលគឺមានពន្លឺឆោពណ៌ស្អីចាំងចូលផ្លេកផ្លេកមកក្នុងជីវិតរបស់អស់លោកអ្នកជាពិសេសនឹងមានលៀបមានទ្រពការក្តីសុខគ្រប់ពេលវេលាហើយបើទោះបីជាធ្វើអ្វីក៏ដោយតែងតែទទួលបានផ្លែផ្កាក្រាន់ជាទីពេញចិត្តចំពោះការធ្វើដំណើររបស់អស់លោកអ្នកគឺជួបនឹងភាពសុខដុមរមនាដោយសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបាត់បើអស់លោកអ្នកបាទធ្វើការលួចស្រឡាញ់ឬក៏ដាក់ចិត្តស្រឡាញ់ហើយនោះចូលចែចូវទៅតាមប្រពៃណីប្រកាសជាទទួលបានដំណឹងល្អនិងជោគជ័យជាជាពំខានបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៃការនៅក្នុងឆ្នាំចបារិស័យរបស់អស់លោកអ្នកឡើងពស់ត្រដែតតែម្ដងយើងឃើញថាឆ្នាំចគឺជាសត្វសំណក់បាត់អរិយនៅក្នុងលាអាងគឺជាអ្នកចិញ្ចឹមបាត់លាអាងមាសតែម្ដងមានបុណ្យនឹងបានខ្លាចជាអ្នកធំនៅគ្រាខាងមុខឡើងតំណែងឡើងឋានៈថែមទៀតផងសម្រាប់ថ្ងៃទី24ខែកញ្ញានេះគឺព្រះពុទ្ធមានបារមីដែលជះឆ្នាំអមារសត្រូវបាទគឺជាថ្ងៃនាំលៀបនាំជ័យល្អបំផុតនាំលុយចូលហូរហៀរនៃអ្នកដែលកើតឆ្នាំចបាទអស់លោកអ្នកចង់ធ្វើការផ្លាស់ប្ដូរមុខរបរការងារគឺតែទទួលបានជោគជ័យបាទជាពិសេសបើសិនជាចង់រើទីតាំងឬក៏បើកហាងថ្មីគឺតែងតែទទួលបានការគ្រប់គ្រងជានិច្ចចំពោះការធ្វើដំណើររបស់អស់លោកអ្នកគឺប្រកបដោយសុខសុវត្ថិភាពបាទទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគឺមានភាពជឿនលឿនបាទជាពិសេសហ្នឹងគឺកំពុងតែបានលះហែមជាមួយគ្នាថែមទៀតផងបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៃកាលឆ្នាំចុងក្រោយគេគឺឆ្នាំកុលបារិស័យរបស់អស់លោកអ្នកគឺល្អជាមធ្យមសម្រាប់ថ្ងៃអាទិត្យពណ៌ក្រហមបាទត្រូវនឹងថ្ងៃ4កើតបាទខែអាសត់បាទទើបតែបញ្ចប់នៃពិធីបុណ្យភ្ជុំបិណ្ឌថ្មីថ្មីទេអស់លោកអ្នកគឺមានលៀបសំណាងខ្លាំងមែនទែនបាទដោយសារតែថ្ងៃទី24គឺមានព្រះពុទ្ធមានព្រះធម៌មានព្រះសង្ឃបានមានបារមីដែលជះឆ្នាំអមារសត្រូវបាទតាមជួយថែរក្សារបស់អស់លោកអ្នកបាទហើយជាពិសេសការប្រកបកិច្ចការងាររបស់អស់លោកអ្នកគឺតែងតែទទួលបានជោគជ័យតើណាមកណាមានអ្នកភូមិអ្នកផងស្រឡាញ់រាប់អានជួយជ្រោមជ្រែងច្រើនបាទជាពិសេសការប្រកបកិច្ចការងារចាស់ឬក៏កិច្ចការងារថ្មីគឺតែងតែទទួលបានជោគជ័យនឹងការយកចិត្តទុកដាក់ពីចវាយនាយចំពោះការធ្វើដំណើររបស់អស់លោកអ្នកវិញគឺប្រកបដោយសុខសុវត្ថិភាពតែម្ដងរីឯសពន្ធភាពសេចក្តីស្នេហាកំឡោះក្រមុំបាទជាពិសេសអ្នកដែលមិនទាន់មានគូសកលគឺជាពេលវេលាមួយនៅក្នុងការជ្រើសរើសមកប្រកាសជាជួបគូព្រេងពិតប្រាកដដោយសេចក្តីប៉ងប្រាថ្នាជាជាពំខានបាទនេះគឺជាហោរាសាស្ត្រសម្រាប់ថ្ងៃទី24ខែកញ្ញាឆ្នាំ2017ត្រូវនៅថ្ងៃអាទិត្យពណ៌ក្រហមថ្ងៃចុងសប្តាហ៍នៃថ្ងៃលំហែកាយបាទពុកម៉ែបងប្អូនគឺយើងឃើញហើយបារិស័យចាប់ពីឆ្នាំជួយរហូតដល់ឆ្នាំកុលមានឡើងមានចុះមានមធ្យមបាទយើងខ្ញុំក៏សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អសុភមង្គលគ្រប់ក្រុមគ្រួសារការធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពបាទសូមអរគុណសូមជម្រាបលា